Occhio Temple is an ancient temple in the Angkor religion of Cambodia. Helen Jisab dated the temple to the 8th century and stated it is the oldest known example of temple mountain in Southeast Asia. The origin and repair history of the temple are unclear stone carrying inscription, including one with the date corresponding to Sunday 10 June 674 during the reign of the King Jayavarman I. The first structure on the side was a single chamber brick sanctuary properly construction in the later part of the 8th century. Later, it was remained into the longer step pyramid structure with a base approximately 100 meters square. The expansion properly took place in the early 9th century during the reign of the King Jayavarman II, who is widely recognized as the founder of the Khmer Empire. ប្រាសាទអកយំស្ថិតនៅចុងបំផុតនៃទិសខាងត្បូងនៃបរាយខាងលិចប្រាសាទនេះក៏សាងឡើងក្នុងសតវត្សទី7និងទី9សិលាចារឹកដែលបានរកឃើញនៅលើសសរបញ្ជាក់អំពីការបរិច្ឆេទនៃប្រាសាទអកយំគឺនៅក្នុងឆ្នាំ609និង704និង1001ក្នុងពេលការកសាងបារាយខាងលិចផ្នែកខ្លះនៃប្រាសាទនេះត្រូវបានកប់ទៅក្នុងដីនៅក្នុងទំនប់ខាងត្បូងប្រាសាទនេះមាន3ជាន់មានប្រាង្គចំនួន12នឹងពត់ទៅដោយកំពែងជញ្ជាំងធ្វើអំពីឥដ្ឋប្រភពសិលាចារឹក K749 និង K753 គូផ្សំជាមួយនឹងលក្ខណៈសិក្សាស្ថាបត្យកម្មរូបសំណាក់បុរាណមួយចំនួនដូចជាក្បាច់ផ្ដែរនិងរូបស្រីទេពអប្សរាមួយនៅលើជញ្ជាំងខាងជើងនៃប្រាសាទមួយស្ថិតនៅទិសខាងត្បូងឈៀងខាងកើតនៃខឿនទី2នឹងចម្លាក់តោពាក្យស្នែងជាដើមគេអាចដឹងយ៉ាងច្បាស់នៅចំណាស់នៃប្រាសាទអកយំដែលស្ថិតនៅក្នុងរចនាបថព្រៃក្មេងយើងក៏អាចដឹងដែរថាប្រាសាទនេះក៏សាងឡើងអំពីឥដ្ឋនាសតវត្សទី11ត្រូវបានទទួលការជួសជុលតុបតែងឡើងវិញដើម្បីទុកជាទីសក្ការៈបូជាដូចមាននៅក្នុងសិលាចារឹក K753នឹងចម្លាក់នៅពន្ធគ្រឹះដែលជាទេវតារក្សាទិសទាំង9នៃចក្រវាលដែលគេប្រទះឃើញនៅខាងត្បូងនៃប្រាសាទនៃជ្រុងទិសខាងត្បូងឈៀងខាងលិចនៃប្រាសាទអកយំម្យ៉ាងវិញទៀតមុនការស្ថាបនាបារាយណ៍ដ៏មហិមានេះដែលជាហេតុនាំឲ្យការលុបបាត់នៅបរាណស្ថានមួយនេះប្រាសាទអកយំគឺជាប្រាសាទដែលគេសាងឧទ្ទិសចំពោះព្រះសិវៈក្រុមព្រានាមថាកំពន់រេស្វរៈសាងឡើងនៅសតវត្សទី7នៃគ្រិស្តសករាជក្នុងរចនាបថកំពង់ព្រះប្រាសាទសពថ្ងៃស្ថិតនៅលើខ្នងបារាយខាងលិចចម្ងាយជាង600ម៉ែត្រនៃជ្រុងឈៀងខាងលិចមានរាងជាសាជីស្ថិតនៅលើខឿនមួយយ៉ាងធំហើយរឹងមាំវត្តមានរបស់បន្ទប់មួយនៅក្រុមបាតប្រាសាទនិងវត្តមានរបស់អណ្ដូងសអីឃើញនៅលក្ខណៈដ៏មហិមានិងស័ក្តិសិទ្ធិរបស់ប្រាសាទនេះនៅលើទីលាននៃថ្នាក់ទី3គេឃើញមានប្រាង្គកណ្ដាលដែលជាប្រាង្គប្រធានដែលមានទំហំធំជាងគេមានរាង4ជ្រុងស្មើដោយមួយជ្រុងមានទំហំ4ម៉ែត្រ50ម៉ែត្រហើយនឹងបែរមុខទៅទិសខាងកើត